ាយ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 ាសូមជួនដំណឹងផ្លែកផ្លែកដំណឹងសួររកប្តីបាទដែលឃើញអត់ឯងស្ដាប់តទៀតអត់ដែលឃើញមកគេហៅពណ៌មានផ្លែកផ្លែកហ្នឹងលើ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 មកចឹងចឹងគេថាតបពេលធម្មតាបាទហើយបាទតាមសភាពការមើលមិញអាតាកាចាស់មិញហ្នឹងខ្ញុំចំណាំមើលមនុស្សតែសក់ពីរសរសៃសក់តិចចឹងមនុស្សសាហាវពីរផ្សៃហ៎ហីមិញអាតាហ្នឹងមិញបើសិនជាឪខ្ញុំឬមួយក៏អ្នកចិត្តខាងខ្ញុំខ្ញុំឃើញហ្នឹងហេតុការហ្នឹងចាប់តែឯងដាក់ស្បង់ក្រងហ្មងឲ្យក្រងខាងងាប់បើសម្រាប់ខ្ញុំតានេះអត់ចំណេះអីបន្តិចមកគេហៅថាគេថាតាខួរទៅទេយាចាំខួរទៅទេហ្មងសម្រាប់ខ្ញុំវិញខ្ញុំគិតថាតាហ្នឹងរោគចិត្តជួនកាលតាហ្នឹងចង់រោគចិត្តរោគចិត្តដូចថាតាហ្នឹងដូចថាគាត់ចាស់ដល់ចាស់ពេកទៅដូចចង់ឈួតគេថាខួរវល់ចូលគ្នាបានសម្ដែងបានល្អហើយសូមជម្រាបតបងខាខមិនណាមិនចេះតែខមិនគេឃើញរឿងមិនមែនដូចជាពណ៌សបលទេយល់ទេពណ៌សបលជាងមើលទៅថាខ្មៅដឹកខ្មៅក្រហមដឹកក្រហមសដឹកសតែរឿងវាអត់ចាំងទេបងរឿងគឺថាយើងមិនអាចបានស្មានដឹងមិនចេះតែខមិនទេយល់ទេអាយបោះចឹងខ្ញុំជេរមកឃ្លាមកឃ្លាចឹងថាមុននឹងជេរមុននឹងអីឲ្យដឹងរឿងឲ្យច្បាស់លាស់សិនកុំចេះតែខមិនមិនចឹងបាទអូ